បាទសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមកនៅក្នុងអ្នកនរគ្នាឲ្យស្គាល់ជាមួយនឹងបាច់ស្មូកបាយលុកអេឡិកគឺក្បាច់នេះគឺលយមែនតើគឺក្បាច់នេះធ្វើឲ្យចេញផ្សែងតាមមាត់គឺអ្នកនរគ្នាបានមើលក្នុងវីដេអូហើយគឺចង់ដឹកគ្នាអញ្ចឹងបាទអ្នកនរគ្នាចាប់អារម្មណ៍ជាវនឹងបាច់នេះបាច់នេះគឺមានឌីវឌីបង្ហាត់ជាមួយនឹងឧបករណ៍របស់វាចង់ដឹងថាតើក្បាច់នេះរបៀបធ្វើយ៉ាងណាឲ្យចេញផ្សែង ឬក៏ចង់ដឹងពីអាកំបាំងរបស់វាសូមអញ្ជើញមកហាងរបស់ខ្ញុំប៉ុន្តែខ្ញុំជំនឿថាក្បាច់នេះចំនួនមានកំណត់ពូប្របាក់តែមែនតើក្បាច់នេះមកនាំចូលមកហាងខ្ញុំបានគឺពិបាកណាស់អញ្ចឹងអ្នកទាំងអស់ខ្ញុំអារម្មណ៍អាចទៅវេទំនងនៃទូរស័ព្ទរបស់ខ្ញុំហើយឬក៏អ៊ីនបុកក្នុងเพจរបស់ខ្ញុំក៏បានដែរបាទសូមអរគុណសម្រាប់ការគាំទ្រនៅហាងរបស់ខ្ញុំ